ហើយអង្គជំរះនឹងយកបញ្ហានេះទៅពិនិត្យពិចារណាហើយនឹងសម្រេចឲ្យបានឆាប់ឆាប់បំផុតតាមដែលអាចធ្វើបានដើម្បីពិនិត្យលទ្ធភាពនៅក្នុងការបន្តការធ្វើសកម្មភាពស្ដាប់សក្ខីកម្មសាក់សីសម្រាប់ថ្ងៃនេះនិងថ្ងៃបន្តបន្តទៀតសម្រាប់សប្ដាហ៍នេះនិងសប្ដាហ៍ក្រោយ ហើយឥឡូវនេះដល់ពេលសម្រាកហើយអង្គជំរះសម្រាកមុនពេលកំណត់ដែលត្រូវសម្រាកនៅពេលម៉ោង11កន្លះដែលមូលហេតុ2ទី1គឺអង្គជំរះមិនបានឲ្យភាគីសម្រាកនៅពាក់កណ្ដាលម៉ោងទីដោយសារភាពបន្ទាន់នៃការងារបញ្ហាទី2ដោយសារអង្គជំរះត្រូវការពេលវេលាក្នុងការពិនិត្យពិចារណាសម្រេចលើបញ្ហានេះនៅក្នុងឡុងពេលបន្តិចទៀតនេះ ដើម្បីលទ្ធភាពនៃការមានលទ្ធភាពអាចធ្វើសកម្មភាពស្ដាប់សក្ខីកម្មសាក់សីដែលអញ្ចឹងអញ្ជើញមកនឹងផ្ដល់ស្ដាប់សក្ខីកម្មនៅថ្ងៃនេះដូច្នេះអង្គជំរះប្រកាសសម្រាកថ្ងៃត្រង់ចាប់ពីពេលនេះតទៅរហូតដល់ម៉ោង1កន្លះរសៀលនេះសូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចដំណើរការសកម្មភាពហើយបង្កប់ឲ្យ អនុរៈមន្ត្រីឃុំឃាំងនាំខ្លួនលោកគឺសម្ផនទៅកាន់បន្ទប់រងចាំខាងក្រោមសាធារណការនេះនឹងបង្កប់ឲ្យនាំខ្លួនគាត់ត្រឡប់ចូលរួមសាធារណការនៅក្នុងបន្ទប់សាធារណការនេះវិញនៅរសៀលនេះឲ្យបានមុនម៉ោង1កន្លះសម្រាប់ចុះសូមអញ្ជើញក្រោកឈរ